University in Bali or in Thailand? Save next time.
Yeah. Danny. The note.
vu la note de Janik. Excellent. Yeah.
Gut. Một cái chân
ចូលមួយសិនអត់ស៊ីបើវាយស៊ីអកតរងមួយទៀតតើបួរអមមានអត់ស្អើអកจับได้แล้วซะត្រូវវិញចូលវាយត្រូវតើវាយរហូតដែរទៅសម្រាប់យើងលោកគូដែរឡាដាដាដាទៅវាយវាអើមានដល់យើងរុកខោអាតែលោតចឹកឡើងហេតវាយវាយម្ដងទៀតតែលោតចឹកអានោះចេញទី2ម្ដងពេលវាយទៀតអូខោទៀតខោទៀតប្រងវាយអត់ចូលលិចបាត់ទីទីបាក់វិធានយើងទៀតចេញមកចប់ទេកូនចប់ទេមកតាន់តាំងទៅតាន់តាំងតាន់តាំងមិនងើយយ៉ាងណោះ
អូរ៉ាមៀតអូទៅកន្លែងឈប់នឹងឲ្យខោពេញទៀតអើក៏លេងតារាក៏លេងយកតើទៅចាំទៀត
យើយយើយមើលឯងសាយើយបងទៀតសាយើយអអសាតូឡើងវិញណាឡើយដាក់ចូលភេកយុអេមទីបងអេមទីឲ្យឃើញពិសុបាទបាទបាទហ្នឹងបងហ្នឹងបងគូចូលជឿជឿគូគូខាងនេះមួយគូខាងនេះមួយបាទបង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 មកកើមកកើអស់ស្មៃស្មៃដល់អត់ទេកណ្ដាលបាំងលេខ